កូនស្រីសុំសភាតិចដឹងតាមបងគាត់លក់លក់អីនៅក្នុងផ្សារ គាត់ដើរនៅក្នុងផ្សារខ្ញុំចូលទិញតែជ្រក់ គេប្រាប់ថាម៉េច? ចា គាត់ខ្ញុំសួរគាត់ថាស្គាល់កន្លែងថ្នាំកូនភ្លោះអត់ គាត់ថាគាត់ស្គាល់ ក្មួយគាត់ទៅមកពីកូរ៉េទិញថ្នាំយកទៅលេបយកទៅផឹកហ្នឹងអស់អឺបានប៉ុន្មានអស់កន្លះកញ្ចប់មានកូន។ បាទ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  អរគុណច្រើន។ ហើយកូនស្រីចង់បានមានកូនដែរ ឥឡូវមកទិញណាមួយឈុតណា។ ចា បាទ ហើយនេះគេនៅកូរ៉េដែរ នេះប្តីកូរ៉េ កូននឹងអត់7ឆ្នាំ អត់កូន7ឆ្នាំនៅកូរ៉េ កូនគេស្អាតស្អាតចឹង។ បងប្អូនយើងដែលចង់បានកូនស្អាតស្អាតចឹងមកអសត់កូនព្រោះលោកគ្រូចុះឲ្យ50%ណា ចុះឲ្យ50ដុល្លារ មិនថ្លៃដូចពីមុនទេណា។ នេះតែកូនវាស្អាតស្អាត មិនព្រិចគូប្រហោះតិចតនេះនៅស្វាយជ្រះ លោកគ្រូទៅដល់ផ្ទះគាត់ កូនឆ្លាតរៀនបានបញ្ញាបត្រទេ តែកូនហ្នឹងគាត់ឈ្មោះណាល់ គាត់លក់គ្រឿងបាសគ្រឿងអីអានេះ គាត់តែមានប៉ោះតាងចឹងចឹង នេះដឹងតំណឹងចូល200នាក់ជាងទៀតហើយ ឆ្នាំ2025ហ្នឹង។ នេះសិតតែអ្នកអត់កូនដល់5 10ឆ្នាំនេះណា ធ្វើការប៉ុស្តិ៍លេខ9អញ្ចឹង ជឿ100%ណា បានគេប្រាប់មកអញ្ចឹង មានកម្លាំងទឹកចិត្តទៀតម្ដាយប្រាប់យូរណា។ ចា គាត់ប្រាប់យូរហើយ តាបានមក។ បាទ ប្រាប់ប៉ុន្មានឆ្នាំហើយមើលទៅ? ប្រាប់រហូតតែអត់មក។ បាទ ទៅទៅពេទ្យសិន ប៉ុន្តែវាអត់តាន់បានជោគជ័យណា ចាំពេទ្យរៀងឆ្អែតដែរ។ បាទបាទ អញ្ចឹងចាំមានហើយសុំទេមកលោកគ្រូណា។ បាទបាទ ហ្នឹងគេគេនៅកូរ៉េ គេហូបទៅមាននេះអ្នកនៅកូរ៉េដែរ ប៉ុន្តែគេនៅភ្នំពេញ ស្រុកកំណើតគេនៅភ្នំពេញ បានប្តីកូរ៉េ អត់កូន7ឆ្នាំ ច្រើនណាស់។ លោកគ្រូសុភាបានចូលហើយជា5000នាក់ហើយ បាទ អ្នកដែលមានកូនឆ្នាំរបស់គ្រូ កូនឆ្នាំខ្មែរនេះ ឈុតនេះឈុតមានកូននេះ ទេមកលេខលោកគ្រូ អាចឆ្ងល់អីទេមកលេខលោកគ្រូមក។ បាទ នេះ ឈុតនេះពីរដង តែចូលអា97ក៏បានដែរ 29 29 2 29 ទៅ97 ដាក់បានណាងសៀវ អាហ្នឹងប្រហែល3ខែជាង ប្រហែលជា20ឆ្នាំ 20ឆ្នាំជាង យើងដាក់ឆ្នាំអីក៏បានដែរ។ អរគុណ។